ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូរៀនពាក្យរបស់សាលា Let's Learn French ថ្ងៃនេះដែរយើងនឹងមករៀនអំពីពាក្យមួយចំនួនដែលទាក់ទងជាមួយនឹងគុណនាមដែលយើងប្រើប្រាស់ញឹកញាប់ជាប្រចាំថ្ងៃវគ្គ 2 នៅក្នុងភាសាបារាំងចំពោះគុណនាមគឺយើងថា les adjectifs នៅក្នុងវីដេអូនេះដែរគឺជាវគ្គ 2 ដែលយើងនឹងមកស្គាល់អំពីប្រភេទគុណនាមមួយចំនួនទៀតអញ្ចឹងជាទូទៅទាក់ទងអំពីការប្រើប្រាស់គុណនាមគឺយើងប្រើប្រាស់ជាមួយនឹងកិរិយាសព្ទ verb être អញ្ចឹងប្រសិនបើអ្នកទាំងអស់គ្នាមិនទាន់បានមើលវីដេអូរបស់ខ្ញុំទាក់ទងអំពីការប្រើប្រាស់គុណនាមវគ្គ 1 ហើយនឹងកិរិយាសព្ទ verb être អ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់សាលា Let's Learn French ហើយស្វែងរកវីដេអូទាក់ទងអំពីការប្រើប្រាស់កិរិយាសព្ទ verb être ហើយនឹងគុណនាមដែលយើងប្រើប្រាស់ញឹកញាប់វគ្គ 1 អញ្ចឹងទម្រង់របស់វាគឺយើងបានលើ verb être plus adjectif ឬមួយក៏យើងនិយាយថា sujet plus le verbe être plus les adjectifs ប៉ុន្តែมันមានន័យថាគ្រប់គុណនាមទាំងអស់អាចប្រើបានតែកិរិយាសព្ទ verb être មួយមុខនោះទេយើងក៏អាចប្រើប្រាស់ជាមួយនឹង clear ផ្សេងទៀតផងដែរអញ្ចឹងចំពោះគុណនាមនៅក្នុងភាសាបារាំងគឺយើងមានបែងចែកចេញជាភេទប្រុសហើយនិងភេទស្រីអញ្ចឹងខ្ញុំនឹងមានការដាក់បង្ហាញជូនអ្នកទាំងអស់គ្នាទាក់ទងអំពីភេទរបស់គុណនាមនីមួយៗអញ្ចឹងឥឡូវនេះយើងមកមើលអំពីឧទាហរណ៍ទាក់ទងអំពីការប្រើប្រាស់ adjective គុណនាមគឺជាពាក្យមួយសម្រាប់បញ្ជាក់លក្ខណៈឲ្យនាមប្រសិនបើនាមមួយនឹងភេទប្រុសឬមួយក៏ប្រធានមួយនឹងភេទប្រុសយើងត្រូវប្រើប្រាស់ adjective ភេទប្រុសប្រសិនបើនាមមួយនឹងឬមួយក៏ប្រធានមួយនឹងជាភេទស្រីយើងត្រូវតែប្រើប្រាស់ adjective ភេទស្រីដើម្បីយកទៅប្រើប្រាស់នៅក្នុងឃ្លារបស់យើងជាក់ស្ដែងខ្ញុំលើកឧទាហរណ៍ចំពោះគុណនាមធាត់ជាភាសាបារាំងយើងថា gros រីឯភេទស្រី grosse អញ្ចឹងប្រសិនបើយើងថាគាត់ធាត់យើងថា il est gros ចំណែកឯបើសិនបើយើងថានាងធាត់គឺយើងបាន elle est grosse អញ្ចឹងចំពោះពាក្យធាត់នេះដែរអ្នកទាំងអស់គ្នាទាក់ទងជាមួយនឹងការប្រើប្រាស់ជាភាពប្រចាំថ្ងៃនៅក្នុងភាសាបារាំងគឺគេអត់សូវនិយមយកមកប្រើទេដោយសារតែកាលណាយើងឃើញមនុស្សម្នាក់ធាត់យើងថា il est grosse elle est grosse អញ្ចឹងគឺមានន័យថាជាលក្ខណៈចំអកឲ្យគេអញ្ចឹងវាអត់សូវសមរម្យនៅក្នុងការប្រើប្រាស់ទេហើយមួយទៀតទាក់ទងជាមួយនឹងពណ៌សម្បុរពណ៌ខ្មៅពណ៌សក៏គេមិននិយាយដែរពីព្រោះនៅពេលដែលគេនិយាយថាមនុស្សនេះគឺខ្មៅមនុស្សនេះគឺសអញ្ចឹងវាគឺជាការបែងចែកពូជសាសន៍អញ្ចឹងគឺគេអត់ប្រើប្រាស់ទេវីដេអូនេះដែរអ្នកទាំងអស់គ្នានឹងឃើញពាក្យជាភាសាខ្មែរចំនួន1ដែលជាការបកប្រែហើយពាក្យជាភាសាបារាំងចំនួន2ដែលពាក្យទី1ជាភេទប្រុសហើយពាក្យទី2ជាភេទស្រីដែលខ្ញុំនឹងដាក់សញ្ញាបង្ហាញជូនអ្នកទាំងអស់គ្នាទាក់ទងអំពីភេទប្រុសហើយនិងភេទស្រីមកឥឡូវនេះយើងមកមើលអំពីពាក្យទាក់ទងជាមួយនឹងគុណនាមរបស់យើងទាំងអស់គ្នាអញ្ចឹងចំពោះពាក្យទី1ទាក់ទងអំពីពាក្យធាត់ជាភាសាបារាំងយើងថា grosse ស្គម maigre រាងស្ដើងឬមួយក៏រាងស្វែល mince ពាក្យស្អាតលក្ខណៈស្អាតបាតទាក់ទងជាមួយនឹងអនាម័យគឺយើងបានពាក្យ propre កក្រិចឬមួយក៏គ្មានអនាម័យ sale តុន douce រឹង dur ពិបាក difficile ស្រួល facile ត្រង់ droit
droit droite droite លឿន rapide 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 យឺត long long lente lente ស្រាលឬមួយក៏ស្ដើង léger léger légère légère ក្រាស់ épais épais épaise épaise ខ faux faux fausse fausse ត្រូវ vrai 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 ដែលមានផាសុកភាពឬមួយក៏ដែលស្រួល confortable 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 ដែលគ្មានផាសុកភាព inconfortable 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 ទំនើប moderne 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 បុរាណ ancien ancien ancienne ancienne ចាស់ឧទាហរណ៍ដូចជារបស់ចាស់ vieux vieux vieille vieille ក្មេង jeune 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 ជ្រៅឧទាហរណ៍ដូចជាទឹកជ្រៅ profond profond profonde profonde មានប្រយោជន៍ utile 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 អត់ប្រយោជន៍ឬមួយក៏គ្មានសារៈសំខាន់ inutile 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 អត់ពេញឬមួយក៏អត់មានឬមួយក៏យើងអាចនិយាយបានថាទទេ vide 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 ពេញ plein plein pleine pleine ខ្លាំង fort fort forte forte ខ្សោយ faible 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 ឥឡូវនេះយើងមកអានពាក្យទាំងអស់នេះឡើងវិញជាមួយគ្នាគុណនាម les adjectifs les adjectifs ធាត់ gros grosse ស្គម maigre maigre រាងស្វែលឬមួយក៏រាងស្ដើង mince mince ស្អាត propre propre កូក្រិច sale sale ទន់ doux douce រឹង dur dur ពិបាក difficile difficile ស្រួល facile facile ត្រង់ droit droite លឿន rapide rapide យឺត long lente ស្រាលឬមួយក៏ស្ដើង léger légère ក្រាស់ épais épaisse ខ faux fausse ត្រូវ vrai vrai ដែលមានផាសុកភាពឬមួយក៏ស្រួល confortable confortable ដែលគ្មានផាសុកភាព inconfortable inconfortable ទំនើប
moderne moderne បុរាណ ancien ancienne ចាស់ vieux vieille ក្មេង jeune jeune ជ្រៅ profond profonde ដែលមានប្រយោជន៍ utile utile ដែលគ្មានប្រយោជន៍ inutile inutile អត់មានឬមួយក៏ទទេ vide vide ពេញ plein pleine ខ្លាំង fort forte ខ្សោយ faible faible ចំពោះវីដេអូផ្សេងៗទៀតទាក់ទងអំពីការសិក្សាពាក្យ clear មួយចំនួននៅក្នុងភាសាបារាំងក៏ដូចជាវិជ្ជករនិងគន្លឹះនៃការសិក្សាភាសាបារាំងអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube Channel របស់ SALA Let's Learn French ដោយដាក់ពាក្យ Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទាក់ទងអំពីការសិក្សាភាសាបារាំងអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំ Merci beaucoup. Au revoir.